Okay, បាទស្វាគមន៍មកកាន់ page របស់ Magnetic Smartphone នេះគឺ Samsung Galaxy Note 10 Plus 5G របស់កូរ៉េស៊ីមួយល្អប្រើហើយវាជាផលិតផលមួយដ៏ពិសេសទើបតែចេញបានជាង1ឆ្នាំតែប៉ុណ្ណោះប៉ុន្តែ Samsung Galaxy Note 10 Plus នេះបានអង្រួនចិត្តអ្នកប្រើប្រាស់ជាច្រើនដោយសារវាមានលក្ខណៈសម្បត្តិពិសេសដែលយើងនឹកស្មានមិនដល់បើយើងនិយាយពីដំបូងគឺទៅលើពណ៌របស់វាគឺប្លែកមែនទែនសម្រាប់ Samsung Galaxy Note 10 Plus 5G នេះបាទពណ៌របស់វាគឺអាចនិយាយបានថាវារៀងប្លែកមានទាំងពណ៌ឆើតឆើតបាទនេះគឺពណ៌ក្រហមបាទពណ៌ក្រហមនេះគឺស្រស់ស្អាតមែនទែនវាមិនជាក្រហមខ្លាំងអីទេប៉ុន្តែអាចប្រើប្រាស់បានគ្រប់គ្នាមិនថាបុរសមិនថានារីបាទសម្រាប់លេខ11ពណ៌ក្រហមនេះបាទគឺលោកអ្នកអាចជ្រើសរើសបានហើយចូលមកដល់លេខ12លេខ12ក៏ស្អាតដែរបាទអែមែនទែនបាទយើងបងលេខនេះគឺងាយស្រួលក្នុងការចំណាំបើសិនជាបងប្អូនមកចង់សាកសួរនូវព័ត៌មានអាចខមមិននៅក្រោមវីដេអូនេះឬក៏លេខទូរស័ព្ទដែលយើងដាក់នៅខាងក្រោមនេះបានផងដែរនិយាយទៅសម្រាប់ Samsung Galaxy Note 10 Plus 5G មានច្រើនពណ៌បាទក្រៅពីថតរូបច្បាស់ហើយវាមានចំណុចសំខាន់សំខាន់ជាច្រើនបាទគឺប៊ិចរបស់វានឹងបានអាប់ដេតបាទជាប្រភេទប៊ិច Bluetooth ដែលអាចប្រើទៅលើមុខងារយ៉ាងច្រើននៅលើ smartphone របស់លោកអ្នកបានយ៉ាងពេញចិត្តកាលពីចេញដំបូងវាពិតជាពេញនិយមណាស់ហើយតម្លៃរបស់វាក៏រៀងខ្ពស់ផងដែរមកទល់នឹងពេលនេះបាទត្រឹមតែ400ដុល្លារជាងតែប៉ុណ្ណោះក៏លោកអ្នកអាចប្រើប្រាស់ Samsung Galaxy Note 10 Plus 5G បានផងដែរបាទស្រឡាញ់មួយណាអាចទម្លាក់លេខទូរស័ព្ទឬក៏ comment នៅខាងក្រោមនេះឬក៏លោកអ្នកអាចឆាតចូលនៅក្នុង page ដើម្បីឲ្យក្រុមការងារធ្វើការឆ្លើយតបស្អាតមែនទែនបាទពណ៌នេះបើយើងនិយាយសាមញ្ញបាទភាសាបច្ចេកទេសយើងពិបាកហៅណាបាទពិបាកមើលគេហៅថាអាពណ៌7ពណ៌បាទនេះគឺពណ៌ខ្មៅបាទមានពណ៌ខ្មៅពណ៌សពណ៌7ពណ៌ហៅចឹងស្រួលស្ដាប់ឲ្យបងប្អូនអាចងាយយល់អានេះថ្លាល្អណាស់បើនិយាយកាន់នៅខាងក្រៅដូចកញ្ចក់អញ្ចឹងបាទប្រើមិនងាយឆ្កូតទេវាធន់ច្រើនបាទសម្រាប់ការធានាក៏ផ្ដល់ជូនសម្រាប់លោកអ្នកមិនអោយខកចិត្តឡើយដូច្នេះបើមានតម្រូវការហើយស្រឡាញ់ពេញចិត្ត Samsung Galaxy Note 10 Plus 5G កូរ៉េស៊ីមួយស្អាតអាចជួយមកហាងរបស់ Magnetic បានផងដែរដែលនេះមិនរើសទេបាទសុភាពបរោះសុភាពនារីក៏ដូចជាលោកពូអ្នកមីងបងប្រុសបងស្រីនិយាយឲ្យចំទៅបងប្អូនលោកអ្នកដែលជាអ្នករៀនសូត្របាទឬក៏បងបងពូពូមីងមីងដែលគាត់បំពេញនឹងកិច្ចការងាររីកាឬក៏លក់ដូររកស៊ីផ្សេងៗនិយាយចំទៅគឺប្រើស្រួលណាស់បាទ Note នេះបិចរបស់វាប្រើការបានច្រើនអាចបញ្ជាបានល្អជាងមុនដែលធ្វើឲ្យលោកអ្នកមានអារម្មណ៍ថារំភើបរីករាយមែនទែនអរគុណសម្រាប់ការទស្សនាការ Like ការ Share នៅវីដេអូមួយនេះហើយបើសិនជាមានរកការចង់បាន Samsung Galaxy Note 10 Plus 5G កុំភ្លេចអញ្ជើញមកកាន់ហាង Magnetic Smartphone លោកអ្នកពិតជាមិនខកបំណងឡើយ